ទៀងបាញ់ឆ្នាំអ្ហានិយាយមិនអត់បាញ់ឆ្នាំស្អាតតែម្ដងដូចទៀងចឹងហ្នឹងសំណប់ហ្នឹងបាញ់សំណប់ចូលចិត្តខែមួយនាទីបាញ់ត្រនប់បាញ់លឿនតារិច H1 បាញ់តាមក្រោមបាទដាក់ជើងហ្នឹងអត់អត់មានសាំងដូចជាអ្នកកពតហ្នឹងជាហ្នឹងហើយអ្នកកពតទៅដាក់ KPK ហ្នឹងប្រហែលជាកពតហើយមែនមែនហ្នឹងអេគេអេគេ KPK ហ្នឹងអីគេកាត់មិនខ្មិចទេទីទេកាត់យកមកទៅដែរយើងមើលនេះបាទអូយអើយនេះវិញទៀតនេះនេះនេះរ៉ូណាផាន់វាថតយកវិញបាច់កាមេរ៉ាបាទជាងជាងម៉ាស៊ីនបាទជាងម៉ាស៊ីនជាងគ្រឿងក្រោមមានខាងសុខាបាទបាញ់ឆ្នាំស្អាតដល់តែមានស្អាតតែម្ដងលេងយកមកនៅលេងយកមកហើយយកមកបាទអូហើយឥឡូវបាត់ដូចហើយឥឡូវបាត់កម្លោយវាសាច់ចូលមកឆ្នាំទី5ទីបាញ់ហើយបាត់ចិត្តប្រឡោះកន្លែងណាបន្តិចទៅហើយបាទបងប្អូនឡានផ្លាស់លេខគឺឡានគេយកមកធ្វើនេះហេតុធ្វ
ើប្រាំងហ្នឹងបងប្អូនដាក់ទៅឡានជិះតែនេះចំណប់ទេបាទនេះបងប្អូនគឺមេជាងបាទក្លោឆ្នាំវិញចង់1 1ចង់2 2ស្អាតក្លាក្រូចក្លាក្រូចក្លាស្មៅក្លាស្មៅតាមឋានៈភេទឡានតាមបាញ់វេបនេះទេមើលទៅឃើញអត់ទៅចាំងជាងសុំសាលមែនណាធ្វើឲ្យមើលបាច់ភ្នែកទៅណាស់ទៅមកផ្ទះ